ចុះបើអាទិទេពចេញទៅត្រង់ ត្រង់ បាទត្រង់ចាំទៅវាយចាំទៅត្រង់វាយ បាទ ខ្ញុំយកបន្ទុកតាណាអស់ ហឹម ខ្ញុំស្រឡាញ់យ៉ាស៊ីន អូយកយ៉ាស៊ីន ចំយកអាការសានទាំងពីរហ្មងលោកគ្រូពនឿន បាទ បាទលោកគ្រូសូមឲ្យលោកគ្រូជួយវែកញែកថ្លាថ្លែងមកគូទៀតនោះលោកគ្រូ បាទ ពេជ្រអាទិទេពជាមួយនឹងយ៉ាស៊ីននឹងសិតតាខាងអីអាការនិសាននេះសិស្សគ្រូសេមិនថេន ដូចជា50 50 50 50គ្រូ បាទគាត់ណាយ៉ាស៊ីនគាត់គាត់តែមកពុះទេតែកម្ពស់ជាងគាត់ខ្ពស់ជាង មៀតអីក៏ត្រង់ បាទ នេះជាង ធំជាង បាទ បើខ្លាចចាញ់បុកអឺ ពេជ្រអាទិទេពហ៎ ពេលទីទេព ហឹម ប៉ុន្តែចិត្តខ្ញុំចិត្តខ្ញុំបើពីនោះដល់ប៉ះគ្នាមកដល់ប៉ះគ្នា អត់ដែរដែរដែរ បាទបើចិត្តខ្ញុំដូចថាអឺអាយ៉ាស៊ីននេះមានកម្ពស់ខ្ពស់ជាង បាទ ហើយគាត់ចេះវាយដែរអញ្ចឹងខ្ញុំខ្ញុំស្រឡាញ់យ៉ាស៊ីន អូយកយ៉ាស៊ីនចំយកអាការនិសានទាំងពីរហ្មងលោកគ្រូ បាទបាទហើយអឺយ៉ាស៊ីន55អឺ អាទិទេព អាទិទេព 50 50អូ ចំគ្រូអត់ជឿជាក់លើកំដាប់ដៃអាទិទេពទេព្រោះសិស្សគ្រូពេជ្រសុផាន់វិជ្ជនដៃលឿនហ៎ ដៃលឿនបើគេហាត់ដែរបងគេហាត់ហើយណាមួយគេខ្ពស់ហើយ បាទ យ៉ាស៊ីនគាត់វាយឆ្លាតគាត់ចេះធាក់ចេះអីមកកាប្រេរបស់គាត់ចូលចាប់របស់គាត់ចាប់បាន បាទ អីក៏បានអញ្ចឹងគាត់ ហើយចេញចូលលឿន បាទចេញចូលលឿនអញ្ចឹង អាទិទេពភាគច្រើនទៅត្រង់ត្រង់ អា គ្រូនេះ ទិទេពបើវាយ វាយ បើវាយយ៉ា ត្រង់ ស៊ីនអត់ស្លាប់ទេខ្ញុំថាចាញ់យ៉ាស៊ីន ចាញ់យ៉ាស៊ីនណាបាទអញ្ចឹងអញ្ចឹងភាគរយលោកគ្រូយកអាការនិស្ថានយ៉ាស៊ីននឹងខ្ពស់ហើយគ្រូណា យកយ៉ាស៊ីន អូ ខ្ពស់ប៉ុន្មានទេ អត់ខ្ពស់ប៉ុន្មានទេ 5 55 50 50 55 50បាទអ យ៉ា ញ្ចឹង ស៊ីន55 អញ្ចឹងគ្រូមានន័យថានៅក្នុងយថាហេតុណាមួយក៏អាចអាទិទេពឈ្នះយ៉ាស៊ីនបានដែរគ្រូណាព្រោះគាត់មាន50ដែរ បាទ ជួនកាលភ្លាត់គ្រូណា គាត់អាចអាច បាទ និយាយទៅបើវាយអាចនឹងស្លាប់បើឈ្នះឈ្នះស្លាប់ទេបើ បាទ ទៅឈ្នះបន្ទុកយើងបាក់ ហឹម បើឈ្នះ ស្លាប់ ឈ្នះយ៉ាស៊ីនឈ្នះស្លាប់ហ្មង បាទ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 តែបើបន្ទុកអាចទៅយ៉ាស៊ីនច្រើនជាង បាទយ៉ាស៊ីន អូ យ៉ាស៊ីនពីប៉ក់ពីប៉ក់គាត់ចេញ បាទ ច្រើនជាង បាទបាទប៉ុន្តែព្រឹត្តិការណ៍នេះវាជាព្រឹត្តិការណ៍ធំមួយសម្រាប់ប្រចាំឆ្នាំណា បាទបាទ ដល់អញ្ចឹងរវាងអាទិទេពក៏ដោយរវាងយ៉ាស៊ីនក៏ដោយគ្រូផាន់ក៏ដោយគ្រូថេនក៏ដោយសុទ្ធតែបុកដូចគ្នា បាទបុកហាត់ ប្រឹង ហាត់ដូចគ្នា បាទដល់អញ្ចឹងមានអាថ្ងៃនោះជាក់ស្ដែងហ្មងគ្រូណា បាទបាទ បាទបាទគ្រប់អរគុណគ្រូ បាទ បាទ